សួស្តីអ្នកទាំងអស់គ្នាជួបគ្នាសារជាថ្មីម្ដងទៀតហើយថ្ងៃនេះខ្ញុំសូមណែនាំពីកម្មវិធី Smartnas គឺជាកម្មវិធីដែលបង្កើតឡើងដោយក្រុមហ៊ុន Smart មានលក្ខណៈជា Digital ងាយស្រួលយើងគ្រាន់តែចុចទៅ download នៅក្នុង Play Store ចុចក្នុង Play Store ហើយវាពាក្យថា Smartnas ហើយចុច install ក៏ដំឡើងមកពេលដំឡើងហើយយើងធ្វើការចុចបើកកម្មវិធីនឹងតែម្ដងពេលដែលបើកយើងធ្វើការបំពេញលេខទូរស័ព្ទដែលយើងកំពុងតែប្រើប្រាស់យើងចង់ប្រើលើលេខទូរស័ព្ទណាដាក់លេខទូរស័ព្ទនឹងចូលទៅហើយធ្វើការ register ទៅជាការស្រេចSmartnasមានលក្ខណៈជា digital យើងប្រើប្រាស់ដើម្បីគ្រប់គ្រងទៅលើ SIM ដែលយើងប្រើរាល់ថ្ងៃយើងឆែកមើលលុយមែនម្លែនឆែកមើលលុយបណ្ណើសឆែកមើលកម្រងឆែកមើលសេវាកម្មនិងមានកម្មវិធីផ្សេងទៀតងាយស្រួលដោយយើងមិនចាំបាច់ធ្វើការចុចមើលលុយឬចុចមើលតាមរយៈប៊ូតុងឬក៏យើងអាចនិយាយថា SSID ឥឡូវនេះ Smartnas យើងបានដំណើរការហើយខ្ញុំជ្រើសរើសយកភាសាខ្មែរបន្ទាប់មកចុចពាក្យបន្ទាប់ដោយសារតែអ៊ីនធឺណិតយើងយឺតបន្តិចបាទឥឡូវយើងចូលដល់ចំណុចបន្ទាប់ទៀតគឺចុចចូលក្នុងកម្មវិធីបន្ទាប់មកបញ្ចូលលេខទូរស័ព្ទរបស់បងប្អូនដែលប្រើលេខម៉ែបងដាក់លេខទូរស័ព្ទហ្នឹងមកឧទាហរណ៍010 456 461ចុច login សូមធ្វើការវាយបញ្ចូលលេខកូដនឹងគឺជាលេខកូដដែលក្រុមហ៊ុនផ្ញើមកចូល SIM ទូរស័ព្ទដែលយើងបានប្រើហើយចុចលើពាក្យស្នើសុំពីនោះយើងធ្វើការលុបចូលកម្មវិធីបានជោគជ័យនៅក្នុងកម្មវិធី Smartnas យើងអាចមើលឃើញពីគម្រោងដែលយើងកំពុងតែប្រើមើលឃើញអត្ថប្រយោជន៍ផ្សេងទៀតនិងមានកម្មវិធីជាច្រើនដូចជា Smart VIP Center ប្រវត្តិការប្រើប្រាស់ពីមុនដែលយើងប្រើកាត់លុយអស់ប្រហែលនៅសល់លុយប្រហែលចំណាយទៅលើអីខ្លះគឺយើងអាចធ្វើការចុចមើលតែម្ដងនៅលើកម្មវិធីឬនៅលើ app Smartnas ហ្នឹងតែម្ដងអធិស្ឋានក្រៅពីហ្នឹងក៏យើងក៏មាន Smart at Home ចង់មើលលើ Smart at Home សូមចុចលើ Smart at Home អ្វីដែលបន្ថែមពីលើនឹងទៀតគឺ Smartnas បានបង្កើតកម្មវិធីបោះបាយបិណ្ឌបើសិនជាបងប្អូនចង់លេងកម្មវិធីបោះបាយបិណ្ឌបងប្អូនគាត់ទៅចុចលើពាក្យលេងឥឡូវនេះប៉ុណ្ណឹងទៅបងប្អូនធ្វើការបំពេញព័ត៌មានអាចលេងបោះបាយបិណ្ឌបានអរគុណក្រៅពីនេះបងប្អូនអាចធ្វើការបំពេញអត្តសញ្ញាណប័ណ្ណបានបើសិនជា SIM បងប្អូនទិញមកអត់ទាន់បានភ្ជាប់អត្តសញ្ញាណប័ណ្ណដល់គ្រាន់តែចុចខាងលើលេខទូរស័ព្ទហើយបំពេញព័ត៌មានឲ្យបានត្រឹមត្រូវតែបងប្អូនបានទិញ SIM ដែលមានអត្តសញ្ញាណប័ណ្ណរួចភ្ជាប់អត្តសញ្ញាណប័ណ្ណរួចរាល់ហើយគ្រាន់តែចុចមើលទៅនឹងឃើញដូចក្នុងរូបហ្នឹងហើយយើងអាចដាក់ profile បានជា profile រូបភាពអូខេកន្លែងនេះគឺជាកន្លែងដាក់អត្តសញ្ញាណប័ណ្ណខាងក្រោមចុចទៅនឹងបំពេញព័ត៌មានធ្វើតាមលំណែនាំគេទៅទទួលបានជោគជ័យហើយចំពោះការបង្ហាញជូននៃការប្រើប្រាស់ Smartnas គឺមានតែប៉ុណ្្នឹងទេអរគុណបើសិនជាមានចម្ងល់សូមមេត្តា comment ពីក្រោមវីដេអូខ្ញុំនឹងចេញវីដេអូឬដូចជាបញ្ចូលបន្ថែមទៀតអរគុណជួបគ្នាវីដេអូក្រោយខ្ញុំនឹងបង្ហាញពីគម្រោងនៃការប្រើប្រាស់គម្រោង Smart ធំហ្មង